ស្វាកម្មការដំណើរអន្តរជាតិ Update Today សភាពអាមេរិកកាំងនៅថ្ងៃនេះបានចេញសេចក្តីសម្រេចផ្តោតទឹកប្រាក់ចំនួនរហូតដល់12.30000ដុល្លារបន្ថែមទៀតដល់ប្រទេសអ៊ុយក្រែនកណៈរុស្ស៊ីត្រៀមកាត់យកដំបទចំនួន4ចូលជាទឹកដីថ្មីរបស់ខ្លួនក្រោយបញ្ចប់កិច្ចបោះឆ្នោតប្រជាធិបតេយ្យកញ្ញចប់ចំនួនជាង12.00000ដុល្លារនេះត្រូវបានរៀបចំឡើង បន្ទាប់ពីសមាជិកសភាបានបោះឆ្នោតសម្រេចដោយលទ្ធផលគឺ72ទល់នឹង25សម្លេងកាលពីថ្ងៃប្រហ ੱਸ ម្សិលមិញនេះ ក្រៅសេចក្តីព្រៀងច្បាប់ព្រៀងច្បាប់ត្រូវបានកំណត់វានឹងត្រូវបញ្ជូនទៅកាន់សភាជាន់ទីបជាមុនសិនមុនពេលបញ្ជូនទៅកាន់លោកប្រធានាធិបតីโจបៃដិនចំពោះហត្ថលេខាយ៉ាងណាមិញកិច្ចចប់ជំនួយថ្មីទៅកាន់អ៊ុយក្រែននេះគឺជាផ្នែកមួយនៃកិច្ចសន្យារបស់លោកโจបៃដិនដែលថានឹងជួយគ្រប់គ្រងផ្នែកហេដ្ឋារចនាសម្ព័ន្ធដល់អ៊ុយក្រែនក្នុងការតស៊ូប្រយុទ្ធជាមួយមហាយន្តនុយក្លេអររុស្ស៊ីបន្ថែមពីនេះទៅទៀតអាមេរិកក៏បានផ្ដល់អាវុធដែលគិតជាទឹកប្រាក់រហូតដល់ជាង 3.7ពាន់លានដុល្លារបន្ថែមទៀតដល់អ៊ុយក្រែនផងដែរបន្ទាប់ពីកិច្ចចរចាចំនួន13.6ពាន់លានដុល្លារត្រូវបានបកលជូនរដ្ឋាភិបាលទីក្រុង كي វដោយឡាយទាំងទាំងគ្នានេះអាមេរិករួមជាមួយប្រទេសជាសម្ព័ន្ធអនុម័តបានសម្ដែងក្តីព្រួយបារម្ភយ៉ាងខ្លាំងក្រោយរដ្ឋាភិបាលទីក្រុងមូស្គូលប្រកាសទាំងមនុស្សរយធានឹងកាត់យកដំបន់ធំធំចំនួន4ដែលស្មើទៅនឹង15%នៃទឹកដីរបស់អ៊ុយក្រែនជួយជាទឹកដីរបស់ខ្លួននៅពេលឆាប់ឆាប់ខាងមុខនេះ កាលពីថ្ងៃប្រហមម្សិលមិញនេះដែរលោកប្រធានាធិបតីโจ Biden បានសង្កត់ធ្ងន់ថាអាមេរិកកាំងនឹងមិនប្រုံးចេញដាច់ខាតក្នុងការទទួលស្គាល់ទឹកដីអ៊ុយក្រែនដែលដណ្ដើមដោយខុសច្បាប់នោះជាទឹកដីរបស់រុស្ស៊ីសូមបញ្ជាក់ជាថ្មីថាសហរដ្ឋអាមេរិក ពឹបនិងបញ្ចេញគំចប់តនកម្មថ្មីលើបកុលនឹងស្ថាប័នមួយចំនួនបន្ទាបទៀតដែលព្យាយាមជួយរុស៊ីក្នុងយុទ្ធនាការកាត់ទឹកដីអ៊ុក្រែននេះសេតវិមានអាមេរិកបាននិយាយថាការកាត់យកទឹកដីនោះមិនស្របតាមច្បាប់អវ័យទាំងអស់ប៉ុន្តែបានសន្យាថានឹងទម្លាក់តនកម្មដ៏ធ្ងន់ធ្ងរទៅលើរុស៊ីប្រសិនបាហ៊ានដំណើរការផែនការខាងលើនេះនោះ ខណៈកូរ៉េខាងជើងកំពុងតែបាញ់សារលបងក្របមីស៊ីលនិងបង្កកាគម្រាមកំហែងយ៉ាងខ្លាំងនៅក្នុងតំបន់នៅព្រឹកថ្ងៃសប្តាហ៍នេះប្រទេសជប៉ុនបានប្រកាសចូលរួមសមយុទ្ធត្រីភាគីប្រឆាំងនាវាស្មុគិតទឹកជាមួយកូរ៉េខាងត្បូងនិងអាមេរិក យោងតាមសារព័ត៌មានរយទើបបានបន្តឲ្យដឹងថាកូរ៉េខាងជើងបានបញ្ឆោតបងក្របមីស៊ីលជាបន្តបន្ទាប់នៅប្រមាណខែចុងក្រោយនេះហើយអន្តរជាតិកាន់តែព្រួយបារម្ភបន្ថែមទៀតនៅពេលដែលលោកគីមជុងអ៊ុនបញ្ជាឲ្យបញ្ឆោតបងមីស៊ីលជាថ្មីក្រៅអនុប្រធានាធិបតីអាមេរិកលោកស្រីខាមាឡាហារីបានចាត់ចែងពីកូរ៉េខាងត្បូង យ៉ាងណាក៏ដោយដោយឃើញស្ថានភាពមិនទ្រូលប្រទេសជប៉ុននៅពេលនេះបានសម្្រាចចូលរួមសម្ពະຍតត្រីភាគីជាមួយកូរ៉េខាងត្បូងនិងអាមេរិកាំងដែលនេះគឺជាសម្ពະຍតត្រីភាគីដំบูรងអអស់ក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះលោក Hirogasu ដែលជានាយកខដ្ឋកាឡៃនៃគណៈរដ្ឋមន្ត្រីជប៉ុនបានមានប្រសាសន៍នៅក្នុងសន្និសីទនៅក្នុងទីក្រុងតូក្យូថាកូរ៉េខាងជើងអាចមានបំណងធ្វើការកម្រៀមកំហែងកាន់តែខ្លាំងបន្ថែមទៀតនៅថ្ងៃអនាគតបើទោះបីជាកូរ៉េខាងជើងមានសកម្មភាពយោធាបែបណាក៏ដោយក៏ជប៉ុននៅតែបន្តធ្វើការកិតស្និតជាមួយនឹងសហរដ្ឋអាមេរិកនិងប្រទេសដទៃទៀតដើម្បីប្រមូលព័ត៌មានចូលរួមផ្ដល់ដំណឹងនឹងតាមដានកូរ៉េខាងជើងបន្តទៀតផងដែរបន្ថែមពីនេះលោកបានសង្កត់ធ្ងន់ថា ដោយឃើញសកម្មភាពយ៉ាងកកក្លឿនរបស់កូរ៉េខាងជើងបែបនេះយើងនឹងធ្វើការពង្រឹងសមត្ថភាពផ្នែកការទូតការពារสันติสุขនិងสันติភាពអន្តរជាតិរបស់ប្រទេសយើងឱ្យកាន់តែរឹងមាំហើយយើងក៏នឹងរួមចំណែកក្នុងការរក្សាสันติភាពស្ថិរភាពទូទាំងតំបន់ផងដែរសូមបញ្ជាក់ថាសមយុទ្ធត្រីភាគីប្រជាជាតិនិយមមួយទឹកដ៏ធំនេះមានការចូលរួមពីជប៉ុនកូរ៉េខាងត្បូងនិងអាមេរិកខាងក្រុងនឹងធ្វើឡើងនៅដែនសមុទ្រអន្តរជាតិក្បែរជួរសមុទ្រ phía ខាងកើតឧបទ្វីបកូរ៉េ សហគមន៍អនដ្រាជីតកំពុងតែសម្ដែងក្តីបារម្ភយ៉ាងខ្លាំងចំពោះប្រជាធិបតេយ្យនៅក្នុងប្រទេសប្រេស៊ីលក្រោយមានការវឹកវរក្រោយប្រធានាធិបតីយូបូសេណេរ៉ូចាញ់ឆ្នោតនៅថ្ងៃទី2ខែតុលាខាងមុខនេះក្តីបារម្ភអនដ្រាជីតនេះបានចាប់ផ្តើមកើតមានឡើងក្រោយពេលដែលលោកយូបូសេណេរ៉ូលើកឡើងថា"លោកនឹងមិនទទួលស្គាល់លទ្ធផលបោះឆ្នោតឡើយប្រសិនបោះលោកចាញ់ឆ្នោតគណៈដែលដឹកគូប្រជែងរបស់លោកកំពុងតែមានសម្លេងនៅមុខ" យ៉ាងណាមិញនៅថ្ងៃពុទ្ធកលមោនេះសភីអាមេរិកាំងបានដាក់ចេញនូវសេចក្តីសម្រេចថ្មីមួយដើម្បីជួយឱ្យការបោះឆ្នោតប្រព្រឹត្តទៅដោយស្មារភាពហើយប្រជាជនដាច់ខាតចំពោះអំពើហិង្សានយោបាយដែលប៉ះពាល់ទៅដល់ដំណើរការបោះឆ្នោតនេះក្រោមគោលនយោបាយនេះរដ្ឋាភិបាលអាមេរិកនឹងទទួលស្គាល់ភ្លាមៗនូវលទ្ធផលឆ្នោតដែលនឹងប្រកាសឡើងនៅថ្ងៃទី2ខែតុលាខាងមុខនៅពេលដែលភ្នាក់ងារត្រួតពិនិត្យអន្តរជាតិវិដំណ្លាយថាគឺជាការបោះឆ្នោតប្រកបដោយសេរីភាពនិងយុត្តិធម៌ លោករ៉ាប៉ាឡូអ្នករៀបការសារព័ត៌មានអាចារ្យសារបានជួបដំណឹងការពីម្សិលមិញថាការបោះឆ្នោតនៅប្រេស៊ីលកំពុងតែធ្វើហើយប្រវត្តបាយខ្ល้ายគ្នាដោយក្រុមអ្នកគ្រប់គ្រងលោកជីប៊ឺហ្សេណេរ៉ូតែងតែលាបព័ត៌ទៅក្រុមអ្នកគ្រប់គ្រងលោកលូឡាថា ជាក្រុមកុំមុនេះដោយក្រុមលោកលូឡាបានរិទ្ធគុណលោកជេបូសណារ៉ូថាជាអ្នកស្ដាំនិយមជ្រុលយ៉ាងណាក៏ដោយលោករ៉ាប៉ាឡូបានសង្កត់ធ្ងន់ថាម្ចាស់សំឡេងឆ្នោតគ្រប់រូបបានយល់ច្បាស់ថាកាកបោះឆ្នោតនេះគឺជាការសម្ raiz ចុះចិត្តារបស់ប្រជាធិបតីនៅក្នុងប្រទេសប្រេស៊ីលទាំងមូលសូមរំលឹកថាក្តីបារម្ភពីសํานាក់អន្តរជាតិកាន់តែកឡើងស្របពេលដែលប្រធានាធិបតីប្រេស៊ីលលោកជេបូសណារ៉ូបានធ្វើការចោតប្រកាសបណ្ដាច់ពីមាត់ថាប្រព័ន្ធបោះឆ្នោតក្នុងប្រទេសរបស់ខ្លួនគឺងាយស្រួលក្នុងការប ក្រុមផាតផុលនេះគេបរំថាខ្លាចលោកស៊ីបូសេណារ៉ូចាញ់ឆ្នោតលោកនឹងយកលេះនេះធ្វើការតវ៉ានៅបន្តឈូននៅក្នុងដំណែងជាប្រធានឥទ្ធិពត័យបន្តទៅទៀតសូមអរគុណសម្រាប់ការតាមដានដំណឹងអនត្រាជាតិ Update Today